ដើម្បីទុកជាចំណងដៃសម្រាប់ព្រះសង្ឃនិងប្រជាពលរដ្ឋតំបន់ជាដែនកម្ពុជាថៃនៅក្នុងខេត្តបាត់ដំបងលោកជំទាវអង្គញាបណ្ឌិតសៀងច័ន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍបានអញ្ជើញជាអធិបតីភាពនៅក្នុងពិធីបញ្ចុះបឋមសិលាសាងសង់ខ្លោងទ្វារថ្មីនិងប្រគេនបានសរសើរដល់សាមណសិស្សនៅទីអារាមវត្តឧត្តមត្រៃសិក្ខារាមកំប្រង់ស្ថិតនៅក្នុងភូមិកំប្រង់ឃុំតាក្រៃស្រុកកំរៀងខេត្តបាត់ដំបងលោកជំទាវអង្គញាបណ្ឌិតសៀងច័ន្ទហេងបានមានប្រសាសន៍ថាសមិទ្ធផលថ្ងៃនេះគឺមិនមែនកើតឡើងដោយចៃដន្យនោះឡើយគឺបានដោយសារកិច្ចខិតខំប្រឹងប្រែងរបស់ព្រះគ្រូចៅអធិការគណៈកម្មការវត្តប្រជាពលរដ្ឋនិងសប្បុរសជនចិត្តឆ្ងាយចូលរួមកសាងហើយអ្វីដែលមិនគួរមើលរំលងនោះគឺបរិយាកាសនៃសុខសន្តិភាពដែលសម្រេចបានតាមរយៈគោលនយោបាយឈ្នះឈ្នះនិងការដឹកនាំដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលកម្ពុជាលោកជំទាវអង្គញាបណ្ឌិតសៀងច័ន្ទហេងបានបន្តថាក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979កម្ពុជាបានចាប់ផ្ដើមពីចំណុចសូន្យដែលនៅក្នុងគ្រានោះវរៈជនស្នេហាជាតិនៃគណបកប្រជាជនកម្ពុជាត្រូវប្រឈមនឹងបញ្ហាលំបាកគ្រប់បែបយ៉ាងដោយសារដៃម្ខាងត្រូវខិតខំកសាងប្រទេសពីបាតដៃទទេហើយដៃម្ខាងទៀតត្រូវខិតខំការពារមិនឲ្យរបបប៉ុលពតវិលត្រឡប់មកវិញជាភពសំណាងជើងមានមេដឹកនាំប្រកបដោយគតិបណ្ឌិតគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលជាស្ថាបនិកនៃយុទ្ធសាស្ត្រឈ្នះឈ្នះបានធ្វើឲ្យប្រទេសដ៏កំសត់មួយនេះប្រែក្លាយទៅជាដែនដីពោពេញដោយសុខសន្តិភាពឯកភាពជាតិនិងវឌ្ឍនភាពពុំធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រជាង500ឆ្នាំកន្លងមកហើយឯកឧត្តមបុត្រកំសៀនអភិបាលរងខេត្តបាត់ដំបងតាំងនាមឲ្យប្រជាពលរដ្ឋទាំងអស់នៅក្នុងខេត្តសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកជំទាវអង្គញាបណ្ឌិតដែលជានិច្ចកាលតែងតែយកចិត្តទុកដាក់ចូលរួមចំណែកជាមួយរដ្ឋាភិបាលនៅក្នុងការអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនជាពិសេសលោកជំទាវអង្គញាបណ្ឌិតបានចំណាយថវិកាផ្ទាល់ខ្លួនយ៉ាងច្រើនសន្ធឹកសន្ធាប់នៅក្នុងការអភិវឌ្ឍខេត្តបាត់ដំបងឲ្យមានការរីកចម្រើនទាំងវិស័យពុទ្ធចក្រនិងអាណាចក្រនៅក្នុងពិធីបញ្ចុះបឋមសិលាសាងសង់ខ្លោងទ្វារថ្មីនិងប្រគេនបានសរសើរដល់សាមណសិស្សនៅក្នុងថ្ងៃនេះលោកជំទាវអង្គញាបណ្ឌិតសៀងច័ន្ទហេងក៏បានទទួលសាងសង់ព្រះវិហារថ្មីដើម្បីព្រះសង្ឃនិងប្រជាពុទ្ធបរិស័ទប្រើប្រាស់តាមពុទ្ធានុញ្ញាតប្រគេនថវិកាដល់ព្រះគ្រូចៅអធិការដើម្បីចាត់ចែងក្នុងកម្មវិធីទាំងមូលដោះស្រាយសំណើផ្សេងៗពីបណ្ដាទីអារាមសាលារៀននិងមន្ទីរពេទ្យសរុបជាទឹកប្រាក់ជាង $200,000ប្រគេនបច្ច័យ4ដល់ព្រះមន្ត្រីសង្ឃព្រះសង្ឃព្រមទាំងចែកអំណោយដល់លោកតាលោកយាយប្រជាពលរដ្ឋមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធសិស្សានុសិស្សប្រមាណជា1000នាក់